អូខេអញ្ចឹងសួស្តីអ្នកនរគ្នាអញ្ចឹងថ្ងៃនេះខ្ញុំបន្ថែមវីដេអូមួយទៀតទាក់ទងជាមួយនឹងរបៀបក្នុងការ share advance ឬក៏ថា share file ជាលក្ខណៈ advance ណាអញ្ចឹងវីដេអូនេះគឺមានអត្ថប្រយោជន៍សម្រាប់អ្នកដែលកាន់ទៅលើ data ក្នុងការ share data ទៅកាន់បុគ្គលិករបស់ក្រុមហ៊ុនជារៀងអ្នកនរគ្នា share លក្ខណៈ everyone ឬក៏អីផ្សេងៗវាធ្វើឲ្យមានបញ្ហាទៅលើ data របស់ក្រុមហ៊ុន ចឹងអ្នកនរគ្នាត្រឡប់ទៅក្នុងការ share ទៅលើ advanced file ចឹងក្នុងការ share advanced file វាមានពីរវិធីមានពីរstyle ណាអ្នកខ្លះគាត់ share លក្ខណៈ main folder តទៅមកមាន sub folder នៅក្នុងហ្នឹងហើយអ្នកខ្លះទៀតគាត់ share លក្ខណៈ folder ដំបូងតែម្ដងណាឧទាហរណ៍ថាអ្នកនរគ្នាមានអឺក្នុងក្រុមហ៊ុន ICT Group អ្នកនរគ្នាមានmarketing អូខេមាន marketing public អញ្ចឹង marketing public គឺជា folder មួយសម្រាប់ for everyone នៅក្នុង in marketing team ណាអូខេតើមកអ្នកនរគ្នាក្នុងនោះយើងមាន specific បុគ្គលមួយទៀតឧទាហរណ៍ថាឈ្មោះខ្ញុំចាអូខេអញ្ចឹងឈ្មោះខ្ញុំផ្ដើមដោយអក្សរធំអូខេអញ្ចឹង for specific ណា for post ចាអញ្ចឹងក្នុងនោះខ្ញុំនៅក្នុង team marketing អញ្ចឹងឧទាហរណ៍ថានៅក្នុង ICT group ហ្នឹងអ្នកនរគ្នាមានចង់ដាក់ file អញ្ចឹងឧទាហរណ៍ថានៅក្នុងនេះមាន ICT group មួយទៀត ICT publish ណាអូខេអញ្ចឹង ICT publish ហ្នឹងគឺសម្រាប់ for all in for everyone in ICT group អញ្ចឹងមានន័យថាម៉េច ICT public ហ្នឹងគឺ folder ហ្នឹងសម្រាប់ដាក់រូបភាពទូទៅដាក់ file អីទូទៅដែលគាត់ឧទាហរណ៍មាន memo HR គាត់មានpolicy ICT យើងមាន policy marketing គេមាន policy ឬក៏មាន share file មានរូបភាពថតអីគេដាក់នៅក្នុង ICT public ដោយសារអីវាមាន team ផ្សេងៗគេចូលយកអញ្ចឹងនៅក្នុងនេះខ្ញុំ design មួយទៀតអញ្ចឹងខ្ញុំឧទាហរណ៍ថាក្នុងនេះយើងមាន ICT ណាអញ្ចឹងកន្លែងនេះខ្ញុំដាក់អឺខ្ញុំដាក់ HR អូខេ HR public ចឹងនៅក្នុងនេះយើងមានសម្រាប់ for HR human resource សម្រាប់អឺសម្រាប់ human resource សម្រាប់ខាង HR ណាខាងទុនធានមនុស្សចឹងក្នុង HR ហ្នឹងមានបុគ្គលឈ្មោះតារាចុះចឹង for តារាអញ្ចឹង folder ហ្នឹងគឺសម្រាប់តែតារាទេប៉ុន្តែក្នុងតារាក៏គាត់មាន folder មួយឈ្មោះ ICT Public ដែរដោយសារ ICT Public ជា folder មួយសម្រាប់ប្រើប្រាស់នៅក្នុងស្ថាប័នហ្នឹងតែម្ដងគឺលក្ខណៈ Public ពាក្យថា Public គឺអ្នកណាក៏អាចចូលបានដែរអញ្ចឹងរាល់ការ store data store file នៅក្នុង folder ហ្នឹងគឺឲ្យគាត់ប្រុងប្រយ័ត្នថាបើសិនជាលក្ខណៈ confidential របស់គ្រប់ឬរបស់អីគឺឲ្យគាត់ប្រើនៅក្នុង HR Public ប៉ុន្តែបើសិនជាករណី file ហ្នឹងជា file ទូទៅដែល department ផ្សេងៗគេអាចចូល access ទៅមើលបានទាញយកអីបានគឺឲ្យគាត់ដាក់នៅក្នុង ICT Group Public ហ្នឹងទៅណាអូខេអញ្ចឹងនៅក្នុងការ design គឺតែប៉ុណ្្នឹងទេអញ្ចឹងអ្នកនរគ្នាដើម្បីក្នុងការណាស់អត់មានន័យពិបាកទេវាស្រួលជាង Windows Server អ្នកនរគ្នាចូលទៅក្នុង Control Panel ហើយអ្នកនរគ្នាចុចពាក្យថា Share Folder ហើយយើងចុច Create ខ្ញុំយកពាក្យថា create share folder អញ្ចឹងខ្ញុំដាក់ICT ខ្ញុំបង្កើត folder មួយ publish អូខេអូខេអញ្ចឹងខ្ញុំចុច next អូខេអញ្ចឹងកន្លែងនេះអ្នកនរគ្នាក៏អាចដាក់ quota ដែរឧទាហរណ៍ ICT ខ្ញុំឲ្យតែ 3G ទេ ICT public ណាបើអត់ចង់ដាក់ទេអត់អីទេដក tick ចោលអូខេខ្ញុំបង្កើត folder ហើយចាំខ្ញុំទៅ apply user ក៏បានអញ្ចឹងកន្លែងនេះខ្ញុំបង្កើត folder មួយទៀតខ្ញុំឈ្មោះអឺ post អូខេអញ្ចឹងឈ្មោះខ្ញុំត្រូវអាចដាក់ចេះក៏បានអូខេអញ្ចឹងកន្លែងនេះខ្ញុំចុច next ខ្ញុំបញ្យល់បន្តិចណាកន្លែង enable នេះគឺអ្នកនរគ្នា restrict access to administrator អញ្ចឹងមានន័យថាកន្លែងនេះគឺអ្នកនរគ្នាយក default ដោយសារអីការពារនៅយើង user គាត់លុបហើយគាត់ store file ណាអញ្ចឹងយើងចុចនឹងទៅហើយចុច next អូខេអូខេចឹងក្នុងនេះនៅពេលដែលយើងត្រឡប់បង្កើតចឹងចឹងឧទាហរណ៍នៅក្នុងខ្ញុំនៅក្នុង marketing ណាចឹងខ្ញុំត្រូវបង្កើត marketing public មួយទៀតខ្ញុំ create share ហើយតមកខ្ញុំ marketing department ផ្សេងៗធ្វើដូចគ្នាអញ្ចឹងណាហើយវា list folder ខាងក្រៅទាំងអស់ចឹងឧទាហរណ៍ចឹងអ្នកនរគ្នាចុចប៉ុណ្ណឹងហឹមហឹមអូខេអត់មានន័យពិបាកទេនៅលើណាស្រួលមែនទេ
ចឹងអ្នកនរគ្នាចាប់ផ្ដើមចូលទៅបង្កើត user ដើម្បីបង្កើត user ក្នុងការ share មានច្រើនវិធី user ខ្លះអ្នកនរគ្នាអាចទាញចេញពី server ក៏បានបើសិនអ្នកនរគ្នាអត់មាន server ទេចង់បង្កើតនេះបង្កើតនៅក្នុងនេះម្ដងចុច create ខ្ញុំដាក់ឈ្មោះខអូខេអូខេខ្ញុំបង្កើត user ឲ្យគាត់ណាចឹងផគាត់អាចទៅ map ಟ್រាយបានអូខេ ចឹងនៅពេលដែលខ្ញុំបង្កើត user វានឹងទាញយកថាតើ user ពោះហ្នឹងចង់ឲ្យ access ទៅកាន់ folder ណាខ្លះចឹងកន្លែងនេះខ្ញុំយក marketing យកឈ្មោះខ្ញុំណាចឹង ពោះគាត់អាច access ទៅច្រឡំ no access គឺស្មើនឹងបិទអត់សិទ្ធចឹងយក read write គឺស្មើនឹងឲ្យគាត់ចូលទៅសេដាក់ file ដាក់អីបានណាយើងចុច OK យើងចង់ limit ក៏បានខ្ញុំអត់ចង់ limit ទេអូខេអូខេអ្នកនរនេះយើងចុច save ប៉ុណ្ណឹងមកជាខ្ញុំសាកធ្វើការ map drive ទៅកាន់192 128ចុច0ចុច1.9ណាអូខេចឹងកន្លែងនេះវាឲ្យយើងធ្វើការវាយពាក្យណាជាងខ្ញុំចុច remember ទៅមកកន្លែងនេះអ្នកទាំងអស់គ្នាវាយពាក្យអីគេឈ្មោះខ្ញុំមកអូខេ user របស់យើងណាចឹង user ណាយើងបង្កើតយើងឲ្យ user ហ្នឹងអូខេចឹងកន្លែងនេះវាមានឃើញទេចឹង folder នេះអ្នកទាំងអស់គ្នាអាច right click យកពាក្យថា map drive អឺយើងយកពាក្យថា map network trace អូខេចឹងខ្ញុំបានទទួលប៉ុណ្ណឹងខ្ញុំបានខ្ញុំចង់បាន access ទៅកាន់អញ្ចឹងក្នុងម្នាក់ទទួលបាន marketing មួយអូខេណែអូខេអញ្ចឹង map network trace អូខេអញ្ចឹងម្នាក់បាន folder 3គាត់អាច save អាចដាក់ឯកសារដាក់អីបានណាអូខេអូខេចឹងឧទាហរណ៍ថានៅក្នុងនេះយើងមានមួយក្រុមមួយទៀត HR HR អ្នកនរគ្នាបង្កើតដូចគ្នាហើយ specific មកអញ្ចឹងអឺសួរថាឈ្មោះខ្ញុំអាចទៅ access ទៅកាន់តារាបានទេបើខ្ញុំអត់ set permission read ដែរអត់បានទេណាកន្លែងនេះអូខេអញ្ចឹងអ្នកនរគ្នាស្គាល់ពិនិត្យមើលកន្លែង file share folder អានេះគឺជារបៀបក្នុងការ share ទូទៅវាសាមញ្ញទេអានេះស្រួលហើយសម្រាប់អ្នកនរគ្នាហើយឧទាហរណ៍ថាអ្នកនរគ្នាចង់ឲ្យអ្នកណាគេ access ទៅកាន់ ICT public ទៀតចុច edit ហើយយើងយកពាក្យ permission ហើយ add គាត់មកណាមានគ្រប់ IT យើងប្រហែលអ្នកទៀតឧទាហរណ៍ IT support ឲ្យគាត់នេះបានដូចគ្នាណាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេអរគុណច្រើនអ្នកនរគ្នា